មកអ្នកទាំងអស់គ្នាណាគេខ្លះដែលថាទៅធ្វើការនំពេញហើយយកកូនមកទុកឲ្យនៅជាមួយម៉ែតែចុងក្រោយគឺមកលេងកូនគឺកូនអត់ស្គាល់និយាយមែនគឺពួរគឺយំយកហ្មងអត់មានធ្វើអីទេគឺឃើញមកគឺយំហ្មងដូចយើងមិនមែនម៉ែអញ្ចឹងបែកបានតបានមួយខែផងដល់ពេលទៅធ្វើការមកវិញគឺកូនអត់ស្គាល់កូនតែគេខ្លះដូចកូនខ្ញុំនិយាយមែនគឺឆាប់ភ្លេចម៉ែឲ្យខ្លាំងមែនតែនឥឡូវយើងមកមើលពីសម្រស់តួឯកក្នុងវីដេអូនឹងទាំងអស់គ្នាថាក្បាលខូចប៉ុណ្ណាគេឃើញកាមេរ៉ាអត់បានទេអ្នកទាំងអស់គ្នាអើយចាំមើលនិយាយមែនអាពេលវេលាដែលនៅចិត្តកូនហ្នឹងណានិយាយពីថាលឿនអើយលឿនបើថាធ្វើការនិយាយពីយូរណាគេខ្លះអញ្ចឹងទោះបីយើងអត់មានពេលវេលានៅក្បែរកូនបន្តិចមែនតែយើងនឹងខំតស៊ូទៅមុខទៀតដើម្បីឲ្យទៅមុខទៅយើងជួបជុំគ្នាវិញអីចឹងណាហើយគ្មានពីណាចង់ឯអ្នកទាំងអស់គ្នាអើយដោយសារតែយើងខ្វះខាតអញ្ចឹងណាអញ្ចឹងយើងមានតែខំទៅដើម្បីថ្ងៃមុខដើម្បីកូនខ្ញុំសង្ឃឹមថាអ្វីៗដែលពួកយើងទាំងពីរនាក់បានកសាងចាប់ដៃគ្នាមកដល់ថ្ងៃហ្នឹងគឺវានឹងជោគជ័យទោះបីវាមិនមានពេក ហើយមានលុយស៊ីបាយ3ពេលគឺបានហើយមិនចាំបាច់មានណាណាពេកទេហើយហ្នឹងហើយគឺក្តីសុខមិនបាច់ចាំយកអីមកប្រៀបផ្ទឹមក៏បានដែរអ្នកទាំងអស់គ្នាពេលខ្លះនៅយើងមិនក្តីស្រឡាញ់ចង់បានតែលុយទេតែចង់បានចិត្តចិត្តអីចឹងណាព្រោះឯតាំងពីស្រឡាញ់គ្នាមកដូចរៀងយូរដែរអ្នកទាំងអស់គ្នាអញ្ចឹងបើយើងអត់មានសល់អីទេនឹងគេថាយើងអូចេះចង់ហើយតែបើយើងមានសល់អីខ្លួនទៅក៏វាល្អដែរ មិនគេថានៅយើងម្នាក់មិនអាចផ្គាប់ចិត្តមនុស្ស100នាក់បានទេដូចខ្ញុំរាល់ថ្ងៃអញ្ចឹងគឺខំម្នាក់ទាំងអស់គ្នាក៏ប៉ុន្តែនៅតែផ្គាប់ចិត្តគេមិនត្រូវនៅតែចេះចុះចេះចុះអញ្ចឹងហើយគឺយើងស្ងាត់ស្ងាត់ទៅជោគជ័យថ្ងៃណាក៏ថ្ងៃនោះទៅទទួលយកបានទាំងអស់ទោះបីយើងដើរយឺតជាងគេបន្តិចមែនក៏ប្រកាសថាគោលដៅយើងគឺវាបរាជ័យដែរអ្នកទាំងអស់គ្នាខ្ញុំធ្លាប់ដួលមកច្រើនដងហើយអញ្ចឹងហើយយើងក្រោកហើយយើងដើរទៅមុខទៀតហ្នឹងហើយបើសិនជាយើងមិនព្យាយាមក៏យើងមិនជោគជ័យដែរអញ្ចឹងហើយយើងមានតែខំទៅទោះបីយើងមិនជោគជ័យថ្ងៃហ្នឹងក៏ថ្ងៃក្រោយទៅយើងជោគជ័យដែរហើយក្នុងវីដេអូហ្នឹងដែរគឺអត់មានអីវែងឆ្ងាយទេអ្នកនរគ្នាស្ដាប់លេងៗទៅត្រូវរឿងណាគេខ្លះក៏មិនម្នាក់មួយមកហើយបើចង់មើលវីដេអូក្រោយៗទៀតមើលវីដេអូហ្នឹងឲ្យចប់ទៅហើយខ្ញុំនឹងចេញវីដេអូក្រោយទៀតឲ្យមើល។